បាទ Hello សួស្តីទាំងអស់គ្នាខ្ញុំបាទអ៊ីកា Gaming បាទជួបគ្នានៅវីដេអូថ្មីទៀតហើយថ្ងៃនេះខ្ញុំមាន mod ថ្មីមួយចង់បញ្ចែកជូនអ្នកគ្នាគឺ mod នេះទៅបេះហើយមែនតើសម្រាប់អ្នកយកទៅលេង PVP បាទយ៉ាហើយអ្នកគ្នាអាចមើលបាននេះលើក្បាលខ្ញុំនឹងអីគេបាទគឺអាចមើលទៅយ៉ាថ្ងៃមើលខ្ញុំវាយ enemy គឺវាមានអាស្អីគេមូលមូលនោះគឺវាលយខ្លាំងមែនតើសម្រាប់យើងអ្នកយកទៅលេង PVP ហើយវាមានអាកន្លែងឈ្មោះនឹងយើងមើលអាមក enemy ឬក៏មើល item ក្នុងខ្លួន enemy បានហើយមានអាមូលមូលនោះយ៉ាមកហ្នឹងគឺយើងអាចសេរីបានដែរហ្នឹងហើយយ៉ាហើយខ្ញុំបញ្ជាក់ម្ដងទៀតអាហ្នឹងមិនមែន mod hack ទេគ្នាអាហ្នឹងវាគ្រាន់តែជា mod ទេវាមិនមែន hack អីទេបាទនេះគ្នាអាចទៅមើល mod ហ្នឹងបាន mod ហ្នឹងគឺមានឈ្មោះថា sub API ខ្ញុំអានខុសទេសូមអធ្យាស្រ័យមែនតើបាទ sub API យ៉ាហើយគ្នាចូលមកអានេះកន្លែងយើងសេរី setting របស់វានេះអាចមើលទៅសេរីតាខ្ញុំក៏បានដែរអានេះខ្ញុំអត់ដឹងសេរីមិនទេចាសេរីទៅពីទៅគឺខ្ញុំអត់ចេះសេរីដែរខ្ញុំអាចមើលតាខ្ញុំតាមហ្នឹងទៅបាទហើយខ្ញុំមានរឿងមួយអរគុណអ្នកគ្នាខ្លាំងមែនតើគឺ channel របស់ខ្ញុំគឺចិត្តបានគ្រប់ 1K បាទគឺខ្វះតិចតួចខ្លាំងមែនតើដូចជា10អីហ្នឹងឯងអានេះកន្លែងយើងដាក់ cap ហ្នឹងឯងមើលតាមខ្ញុំនឹងបានទៅបាទហើយឆ្លៃខ្ញុំចិត្តបាន 1K គ្នាគឺអរគុណគ្នាមែនតើដែលអឺតែងតែមើលវីដេអូរបស់ខ្ញុំហើយ subscribe ចុច like ជាអីវីដេអូរបស់ខ្ញុំកន្លងមកហើយហើយនេះគ្នាមើលបានយើងសេរីហើយនេះតាមហ្នឹងគ្នាសេរីតាមខ្ញុំបាននេះលយមែនតើវាយើងយកទៅ PVP ហើយវីដេអូនេះគឺខ្លីមែនតើគ្នាគឺនេះយើងមាន mod តែមួយទេយើងមិនចែកគ្នាអត់គឺអត់មាន mod ណាវិញឆ្ងាយទេយ៉ាឥឡូវមកកាពេលយើងយើងចូលទៅកាន់របៀបដាក់ mod ហ្នឹងទៅបាទមុននឹងយើងចូលទៅកាន់របៀបដាក់ mod ឥឡូវនេះយើងចូលមក down mod របស់យើងសិនមកអានេះគ្នាគ្នាចូលមកនេះវាចុច link ខាងក្រោម description ខ្ញុំក៏បាន link នៅក្រោម comment ខ្ញុំក៏បានដែរបាទនេះចុចមកហើយត្រូវ version របស់យើងដែលយើងចង់ដាក់ហ្នឹងមកអានេះអឺ mod ទី1និយាយទៅអាហ្នឹងវាមាន2 mod ហ្នឹងហើយយើងតើយើងដាក់ទាំងពីរបានវាបានអា mod ហ្នឹងបានវា work យ៉ាហើយយើងចុចតាមហ្នឹងមករើស version រើសអីដែលយើង down ហ្នឹងមកហ្នឹងហើយឥឡូវដល់កន្លែងនេះយើងចាំវាតិចទៅវាអឺតិចទៀតវាចេញកន្លែង file ឡើងមកនេះអានេះគឺខ្ញុំ down វាម្ដងហើយគឺវាចេញអញ្ចឹងណានេះចុច down វាមកអានេះខ្ញុំច្រឡំចូលមកកាន់ server ឥឡូវយើងចុចចេញវិញមកយ៉ាអានេះមកទី2របស់យើងយើងចុច down វាមកឡាយើង down ឲ្យត្រូវ version វាមកបានយើងដាក់បានត្រូវ version មួយ game របស់យើងយើងលេង version ណាយើងដាក់ version ហ្នឹងទៅតែហ្នឹងដូចជាមានត្រឹមតែ version 1. ចុចអឺ1.21.1និង1.21.2បាច់បាត់អីនេះហ្នឹងហើយទៅ1.21.2នេះចុច down វាមកគឺអាហ្នឹងស្រួលវាមិនមានអីពិបាកទេនេះយើងវាដូចមានអីពិបាកផងក៏ដាក់ mod ហ្នឹងយ៉ានេះចុច down នេះមកយ៉ាឥឡូវយើងចាំវាតិចទៅហើយយើង down បានហើយ mod របស់យើងយ៉ាឥឡូវយើងចូលទៅកាន់ server មកនេះយើងចូលមកដល់ server ហើយអានេះយើងយ៉ាចូលមកមានធ្វើអីយើងចូលមកកន្លែង download មកហើយយើងត្រូវអា mod ដែលយើង down មកមិញមកបាទនេះមកបាននោះ mod sub API ចុចអាហ្នឹងយើងចុចយកទាំងពីរហ្មងមកបាទអាចមើលតាមខ្ញុំហ្នឹងទៅមើលតាមខ្ញុំតាមហ្នឹងទៅយ៉ាបើសិនមានសលេងរំខានអីក៏សូមអធ្យាស្រ័យដល់មែនតើបាទចំពោះវីដេអូនេះគឺថាអ្នកចិត្តខាងគាត់គាត់ច្រៀងក្រៅអូខេអញ្ចឹងណាបាទយើងចុចវាមកហើយយើងចុចអាសកត់អា QQ ហ្នឹងមកចុចហើយយើងចុច copy មកនិយាយទៅរបៀបដាក់ mod ខ្ញុំដាក់ចេញមកសឹងគ្រប់វីដេអូហើយបាទនេះយើងបើអឺ channel ខ្ញុំគ្រប់ 1K ប្រហែលជាខ្ញុំឈប់ធ្វើវីដេអូមកដែរគ្នាអាហ្នឹងគ្រាន់តែជាការប្រហាក់ប្រហែលរបស់ខ្ញុំទេអឺខ្ញុំអាចនៅបន្តធ្វើបានធ្វើទៀតក៏ថាបានដែរតែបើជាអត់សូវញឹកញាប់ដូចលើកមុនទេបាទហើយយើងចុចមកដាក់paste កន្លែង mod របស់យើងមកតែប៉ុណ្្នឹងទៅបានហើយគ្នាបាទឥឡូវប៉ុណ្្នឹងយើងដាក់បានហើយគ្នាអត់មានអីពិបាកទេហ្នឹងហើយបងប្អូនវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយបាទអ្នកគ្នាបាទក៏សូមចិត្តនេះគ្នាម្ដងទៀតកុំភ្លេចជួយចុច like subscribe ឲ្យខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតហ្នឹងហើយហើយក៏អរគុណអ្នកគ្នាដែរដែល channel របស់ខ្ញុំឥឡូវចិត្តបាន 1K ហើយបាទសូមថាសង្ឃឹមថាវីដេអូនេះនឹង channel របស់ខ្ញុំគ្រប់បាន 1K បាទអ្នកគ្នាហើយអរគុណអ្នកគ្នាខ្លាំងមែនតើដែលអឺចូលចិត្តខ្ញុំកន្លងមកហ្នឹងហើយបាទ ហើយវីដេអូនេះក៏បានមកដល់ទីបញ្ចប់ដែរអ្នកគ្នាជម្រាបលាគ្នាជួបគ្នានៅវីដេអូក្រោយទៀតហើយវីដេអូក្រោយទៀតអ្នកគ្នានឹងជួបខ្ញុំទៀតហើយចំណែកខ្ញុំឈប់លក់ហើយគ្នាណាគេមកទិញខ្ញុំលក់ដែរ។ Bye bye.